ជម្រាប សួរ លោក រស័យ ទ្រុត ទេសកជន ជា ទី គោរព នៅ ក្នុង សប្តាហ៍ នេះ ក្រុម ផលិត កម្មវិធី បាន រៀប ចំ នៅ ប្រធានបទ មាន ដូច តទៅ ចំណាប់ អារម្មណ៍ របស់ កម្មវិធី សមត្ថភាព ប្រចាំ សប្តាហ៍ និយាយ អំពី ការ ជិះ រណ្ដៅ កប់ ខ្សែ កាម ដោយ មិន ទាន់ លុប ទៅ វិញ អាច ធ្វើ ឲ្យ គ្រោះ ថ្នាក់ ដល់ អ្នក ធ្វើ ដំណើរ សេចក្តីរាយការណ៍ របស់ កញ្ញា អេ រដ្ឋា និយាយ ពី ការ ប្រើ ប្រាស់ ដី ឲ្យ ចំ សក្តានុពល និង អស់ លទ្ធភាព ព្រមទាំង សម្រង មតិ មហាជន ជុំវិញ ប្រធានបទ ធំ របស់ កម្មវិធី ដែល ពន្យល់ ស្តី ពី ពលករ នេសាទ សមុទ្រ អម ដោយ កិច្ច ពិភាក្សា របស់ លោក ស្រី រន្ធួ នៅ ក្នុង សេរីយោ ជាមួយ វិក្កាមិន មាន បទ ពិសោធន៍ វគ្គ នយោបាយ សង្គម ដែល រាយការ ដល់ លោក រុនមី តែ ចំណបោ សូម អញ្ជើញ តាម បទ ទស្សនា ចំណាប់ រំ នៅ ក្នុង កម្មវិធី សមត្ថភាព ដូច្នេះ សូម អញ្ជើញ តាម បទ ទស្សនា ដូច តទៅ កោះ កាយ កាប់ ដី ដាក់ ខ្សែ កាម មិន ខំ ប្រញាប់ លុប ដី វិញ ទុក ឲ្យ រណ្ដៅ នៅ ពី ពេញ ទុន ពេញ បន្លាយ ជន ប្រុស ស្រី សូម ម្ចាស់ រណ្ដៅ ខ្សែ កាប គួ កុំ បង អង្គ យូ មើល ចាត់ ចែង កុំ ទុក រណ្ដៅ នៅ សំញែង គ្រោះ ថ្នាក់ គេ ឯង រួម កូន ក្មេង កាយ ដី រួច ហើយ សូម លុប ផង ចាស់ ក្មេង បង បង គេ សរសើរ ការ ពារ សុវត្ថិភាព អ្នក ដំណើរ គេ ដើរ ទៅ មក ក៏ ផុត ភ័យ អមមេនី លោក អ្នក បាន តាម ទស្សនា រួម មក ហើយ ចំណាប់ រំ នៅ ក្នុង កម្មវិធី សមត្ថភាព ប្រចាំ សប្តាហ៍ ជា បន្ត ទៅ ទី នេះ សូម ជួប ជាមួយ នឹង អ្នក រាយការណ៍ ព័ត៌ មាន កម្មវិធី សមត្ថភាព ប្រចាំ សប្តាហ៍ ដូច្នេះ សូម អញ្ជើញ តាម ទស្សនា ដូច តទៅ កសិកម្ម គឺ ជា វិស័យ ដ៏ សំខាន់ នៅ ក្នុង សេដ្ឋកិច្ច ជាតិ និង សេដ្ឋកិច្ច គ្រួសារ របស់ ប្រជា កសិករ កម្ពុជា ប្រធានបទ នេះ ខ្ញុំ នាង សប្តាហ៍ នេះ នឹង បង្ហាញ ជូន ពី កសិករ គំរូ មួយ រូប ដែល បាន អនុវត្ត តាម ប្រព័ន្ធ កសិកម្ម ចម្រុះ តើ អ្វី ទៅ គឺ ជា ប្រព័ន្ធ កសិកម្ម ចម្រុះ ហើយ ប្រព័ន្ធ កសិកម្ម ចម្រុះ បាន ជួយ លើក ស្ទួយ កម្រិត ជីវ ភាព របស់ ប្រជា កសិករ យ៉ាង ណា ខ្លះ ដើម្បី ជួយ កាន់ តែ ច្បាស់ សូម អញ្ជើញ ទស្សនិកជន តាម ដាន ទស្សនៈ ដូច តទៅនិយាយ ទៅ ខ្ញុំ ប្រើ ជី ធម្ម ជាតិ ទាំង អស់ លោក រស់ ម៉ៅ រស់ នៅ ភូមិ ចោម ពល ឃុំ ពពែល ស្រុក ត្រាំ កក់ ខេត្ត តាកែវ គឺ ជា កសិករ គំរូ ម្នាក់ ខាង ផ្នែក ធ្វើ កសិកម្ម ចម្រុះ ឬ ការ ប្រើ ប្រាស់ ដី ឲ្យ ចំ សក្តានុពល និង អស់ លទ្ធភាព បន្ទាប់ ពី ការ ធ្វើ ស្រែ នៅ ក្នុង ផ្ទៃ ដី របស់ លោក មិន បាន ទុក ដី ឲ្យ នៅ ទំនេ ទេ គឺ លោក បាន អនុវត្ត ប្រព័ន្ធ កសិកម្ម ចម្រុះ ដោយ មាន ដាំ ដំណាំ គ្រប់ មុខ នៅ ជុំវិញ ផ្ទះ ដំណាំ រួម សំ ទាំង អស់ នោះ មាន ដូច ជា ជី ម្ទេស ខ្ទឹម ប៉េង ប៉ោះ សណ្តែក គួរ ឆៃ ថាវ ជា ដើម ឡាក់ ក្រៅ ពី ការ ដាំ ដំណាំ ទាំង នេះ គាត់ ក៏ បាន ជីក ស្រះ ចិញ្ចឹម ត្រី កង្កែប និង អន្ទង់ ថែម ទៀត ផង ដី 30 អា ហ្នឹង គឺ ខ្ញុំ ជីក ស្រះ ជីក បន្លាយ ជីក ប្រព័ន្ធ អី អស់ ហ្នឹង គឺ អស់ 13 អា បាទ ចឹង ផ្ទៃ ដី ដែល នៅ ធ្វើ ស្រែ ហ្នឹង គឺ សល់ 17 អា បាទ ចឹង 17 អា ហ្នឹង ស្រូវ កើន ដល់ 25 ថាង កាល នៅ 30 គឺ បាន ដល់ 10 ថាង ឯង បន្ទាប់ មក គឺ ខ្ញុំ ធ្វើ ស្រូវ ហើយ ដល់ ពេល ហើយ ខ្ញុំ មាន ប្រព័ន្ធ បន្លាយ ហ្នឹង គឺ ខ្ញុំ ចិញ្ចឹម តាំង ពី ត្រី ចិញ្ចឹម តាំង ពី កង្កែប ចិញ្ចឹម តុង ចិញ្ចឹម អី ផ្សេង ផ្សេង បាទ ខ្ញុំ ដាំ ដំណាំ សម្រោះ ជុំ វិញ អស់ ហ្នឹង គឺ ក្នុង មួយ ឆ្នាំ មួយ ឆ្នាំ គឺ ខ្ញុំ ទទួល ផល បាន ពី 6 លាន ទៅ 7 លាន បាទ អា ហ្នឹង ខ្ញុំ សល់ ពី ការ ហូប ចុក អី ហើយ អស់ បាទ កសិកម្ម ចម្រុះ បើ យើង និយាយ ពី ប្រវត្តិ ប្រព័ន្ធ នេះ ចូល ក្នុង ប្រទេស កម្ពុជា តាំង ពី ឆ្នាំ 1996 ហើយ ប្រព័ន្ធ នេះ បាន រីក សាយ បន្ត បន្ទាប់ ហើយ ក្រោយ មក យើង បាន ដាក់ ជា ប្រព័ន្ធ កសិកម្ម គំរូ ឬ ក៏ ជា ប្រព័ន្ធ កសិកម្ម ចម្រុះ ហើយ ក្នុង ប្រព័ន្ធ កសិកម្ម ចម្រុះ នេះ គឺ ខ្ញុំ ចង់ ជម្រាប ថា ស្រូវ វា ដាច់ខាត វា នៅ នឹង ឯង ព្រោះ យើង ឆ្នៃ ដី ស្រែ ពី ដាំ ស្រូវ ទៅ មក មក ធ្វើ ការ ងារ ផ្សេង ទៀត ដែល អាច ធ្វើ បាន អញ្ចឹង គឺ ដី ស្រែ មួយ ផ្នែក យើង រក្សា ទុក មួយ ផ្នែក ទៀត យើង ជីក ស្រះ ដើម្បី យក ទឹក ប្រើ ប្រាស់ ហើយ នៅ ចិញ្ចឹម ត្រី ហើយ នៅ ក្នុង ផ្ទៃ ដី មួយ ចំនួន ទៀត យើង រៀប ចំ ធ្វើ ជា ដំណាំ ផ្សេង ផ្សេង ដំណាំ ឈើ ហូប ផ្លែ ដំណាំ បន្លែ ហើយ ក៏ មាន កន្លែង ចិញ្ចឹម មាន ចិញ្ចឹម ជ្រូក ជាញោម គូ ដើម្បី យក មក ប្រើ ប្រាស់ ទាំង អស់ នេះ ហើយ នេះ គឺ ជា ប្រព័ន្ធ នេះ គេ ហៅ ថា ប្រព័ន្ធ កសិកម្ម ចម្រុះ គឺ យើង មិន ផ្ដោត ទៅ លើ តែ ស្រូវ តែ មួយ មុខ ទេ យើង ផ្ដោត ទៅ លើ ដំណាំ ផ្សេង ផ្សេង ទៀត ហើយ នឹង ការ ចិញ្ចឹម សត្វ ផង ដែរ យើង រៀប ចំ ប្រព័ន្ធ នេះ គឺ យើង ជា គំរូ មួយ ដែល យើង បង្កើត នៅ ទី នេះ យើង និយាយ ក្នុង ការ គ្រប់ គ្រង ហើយ យើង ថែ ទាំ ទន្ទឹម នឹង ក៏ យើង មាន ការ រៀប ចំ ជា យើង ហៅ ថា វគ្គ បណ្ដុះ បណ្ដាល នៅ ពេល ដែល កម្ម វិធី បណ្ដុះ បណ្ដាល ផ្សេង ផ្សេង បង្កើត ឡើង នៅ ក្នុង វិទ្យា ឋាន នេះ គឺ មាន អ្នក ដែល ចូល រួម អាច មក ទស្សនៈ កិច្ច នៅ ទី នេះ ហើយ ទំនឹង ក៏ យើង មាន ប្រព័ន្ធ កសិកម្ម គំរូ របស់ យើង នៅ តាម ខេត្ត ដែល យើង រៀប ច
ំផ្ទាល់នៅលើផ្ទៃដីរបស់កសិករហើយយើងនឹងអញ្ជើញកសិករចូលរួមមានទិវាបង្ហាញនៅផ្ទាល់នៅទីកន្លែងដែលនៅជិតតំបន់គាត់តែម្ដងគ្រួសាររបស់លោករស់ម៉ៅមានជីវភាពទូទាដូចពេលបច្ចុប្បន្ននេះក៏ដោយសារតែលោកបានអនុវត្តទៅតាមការណែនាំពីមន្ទីរកសិកម្មខេត្តតាកែវនៅក្នុងការប្រើប្រាស់ដីឲ្យចំសក្តានុពលនិងអស់លទ្ធភាពជាដំបូងខ្ញុំបានមកបណ្ដុះបណ្ដាលគាត់ពាក់ព័ន្ធនឹងការងារផ្សេងៗទៀតដូចជាការដាំបន្លែមានច្រើនមុខជាទំហានដំបូងគាត់ធ្វើតែបោះវស្សាទេមិនមានជាចម្រោះទេហើយនឹងដាំបន្លែតិចតួចក៏ប៉ុន្តែដោយសារគំនិតច្នៃប្រឌិតរបស់គាត់បាត់សល់របស់គាត់គាត់បានច្នៃផ្ទៃដីរបស់គាត់ហ្នឹងគាត់ថានៅក្នុងស្រែមានស្រូវនៅលើដីមានបន្លែអញ្ចឹងគាត់ឲ្យមានគ្រប់សពទាំងអស់មានតាំងពីត្រីមានបន្លែមានស្រូវចាហេតុដូច្នេះហើយអ្វីដែលគាត់ទទួលបានគឺបានច្រើនយ៉ាងបន្លែអញ្ចឹងទៅបានប្រាក់ចំណូលមួយយ៉ាងទៅហើយនៅក្នុងទឹកហ្នឹងគាត់ប្រមូលត្រីមកក៏បានប្រាក់ចំណូលពីត្រីនឹងហើយស្រូវក៏ដូចគ្នាដែរគាត់កើនទិន្នផលទ្វេដងតើអ្វីទៅជាការប្រើប្រាស់ដីឲ្យចំសក្តានុពលនិងអស់លទ្ធភាពតាមរយៈគោលការណ៍នៃការប្រើប្រាស់ដីឲ្យចំសក្តានុពលនឹងសក្តានុពលហើយនឹងផលិតភាពរបស់ដីនេះគឺថាជួយដល់អ្នកពាក់ព័ន្ធយើងឲ្យគាត់យល់ដឹងច្បាស់ពីដីបាទពីដីកសិកម្មប្រភេទសក្តានុពលផលិតភាពតាមការអនុវត្តលើការប្រើប្រាស់និងគ្រប់គ្រងដីបានដូចនេះកសិករទី1គឺអាចទាញបានផលបាទបានផលនឹងពីការប្រើប្រាស់ដីនេះគឺថាជាប់ជាប្រចាំក្នុងមួយឆ្នាំទល់នឹងមួយឆ្នាំតែម្ដងបាទហើយតាមរយៈនេះគឺថាគាត់អាចធានាបានសន្តិសុខនិងសមត្ថភាពស្បៀងហើយមួយចំណែកណាទៀតគាត់អាចទទួលបានប្រាក់ចំណូលកាលដើមឡើយគ្រួសារលោករស់ម៉ៅក៏ដូចជាគ្រួសារកសិករភាគច្រើននៅក្នុងប្រទេសកម្ពុជាដែរគឺជួបប្រទះនឹងផលវិបាកជាច្រើនដោយសារគ្រួសារទាំងអស់នោះពឹងអាស្រ័យតែលើការធ្វើស្រែតែមួយមុខគត់ដែលទទួលបានទិន្នផលទាបពុំអាចគ្រប់គង់នៅក្នុងជីវភាពគ្រួសារបានគ្រប់គ្រាន់បើគិតមើលពីមុនយើងកម្មតន់ធ្វើជាកសិកម្មសម្រោះហ្នឹងគឺបើនិយាយទៅដីកណ្ដាធ្វើស្រែហើយគឺទុកចោលអត់មានបានផលអីដល់ឲ្យយើងឲ្យដីគឺវាអត់មានជីជាតិទៀតដល់ទល់មួយឆ្នាំហ្នឹងដីហ្នឹងវាទៅជាហិលពីដើមមកគឺខ្ញុំធ្វើអស់ពូជច្រើនណាស់ឲ្យបានផលមកតិចតួចហើយខ្ញុំហូបខ្វះដល់4ខែនោះអញ្ចឹងធ្វើឲ្យខ្ញុំសំណាក់ស្រុកបាទខ្ញុំទៅធ្វើជាសំណង់ធ្វើស្អីផ្សេងផ្សេងធ្វើអីផ្សេងផ្សេងអញ្ចឹងជីវភាពខ្ញុំនៅតែមើលទៅនៅតែខ្វះខាតដដែលដោយសារការខិតខំប្រឹងប្រែងនិងមានគំនិតច្នៃប្រឌិតរបស់គាត់នៅក្នុងការអនុវត្តកម្មវិធីការប្រើប្រាស់ដីឲ្យចំសក្តានុពលនឹងអស់លទ្ធភាពឬធ្វើកសិកម្មចម្រុះបាននាំឲ្យគាត់ទទួលបាននូវពានរង្វាន់ជាកសិករគំរូប្រចាំខេត្តតាកែវពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅឆ្នាំ2011ប្រជាកសិករដែលរស់នៅជិតខាងគាត់មានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការផ្លាស់ប្ដូរជីវភាពរបស់គាត់ហើយពួកគេក៏បានចាប់ផ្ដើមអនុវត្តដោយជារូបគាត់ផងដែរពីប្រព័ន្ធកសិកម្មចម្រុះខ្ញុំដឹងការណែនាំពីការធ្វើស្រូវជីដែលមិនដាក់ទិន្នផលដូចយើងជាមានជីធម្មជាតិដែលมันឲ្យខូចដីដើម្បីឲ្យទិន្នផលឡើងខ្ពស់ពីកម្រិតទាបទៅខ្ពស់ពីដីខូចមកល្អវិញអញ្ចឹងខ្ញុំថ្ងៃកំពុងតែក្រក្រមតាមដានពីរឿងដែលការផ្សព្វផ្សាយខាងកសិកម្មហ្នឹងដែលមិនមកផ្សព្វផ្សាយដល់ប្រជាជនត្រូវធ្វើយ៉ាងម៉េចគូខ្ញុំនឹងគូការរបស់ខ្ញុំនឹងធ្វើតាមខ្ញុំទទួលយករបស់គឺសេដ្ឋការងារល្អដែលគាត់យកមកផ្សព្វផ្សាយពីរឿងឲ្យប្រជាកសិករធ្វើហ្នឹងណាបាទជាសិទ្ធិជាលក្ខណៈមួយដែលយើងត្រូវទូយកມັນយើងមិនបោះបង់មកចោលបានតាមស្ញាទៅកសិករទាំងគ្នាដូចខ្ញុំអញ្ចឹងពេលទំនេរយើងត្រូវធ្វើស្រូវធ្វើទៅបាទថាទំនេរធ្វើដឹកគោដឹកទៅធ្វើបន្លែធ្វើទៅកុំឲ្យទុកដីចោលទំនេរវាខាតអត់ប្រយោជន៍ធ្វើបន្លែធ្វើអីអញ្ចឹងទៅគាត់បានជួយផ្ដល់ជីវភាពគ្រួសារទូធាឲ្យខ្វះខាតលោកញឹបស្រនប្រធានមន្ត្រីកសិកម្មខេត្តតាកែវបានសំណូមពរឲ្យកសិករទាំងអស់ចាប់ផ្ដើមអនុវត្តនៃកម្មវិធីនៃការប្រើប្រាស់ដីឲ្យចំសក្តានុពលព្រោះថាវាពិតជាផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់គ្រួសារកសិករដែលមានមុខរបរកសិកម្មកុំឲ្យទុកដីចោលទំនេរបន្ទាប់ពីច្រូតកាត់រដូវវស្សាត្រូវតែដាំដុះនៅបន្លែឬក៏ដំណាំផ្សេងៗដែលត្រូវការទឹកតិចនោះដើម្បីបង្កើនប្រាក់ចំណូលបន្ថែមហើយកាលាយើងមានដំណាំចម្រុះមានទឹកក៏ដូចជាយើងមានការងារជាប្រចាំយើងមិនចាំបាច់ចំណាក់ស្រុកទៅខេត្តគេក្រៅឆ្ងាយឬមួយក៏ចំណាក់ទៅ
ប្រទេសគេផ្សេងផ្សេងទៀតទេបច្ចុប្បន្ននេះមានកសិករជាច្រើនគ្រួសារហើយនៅក្នុងខេត្តតាកែវបាននឹងកំពុងអនុវត្តតាមកម្មវិធីនេះហើយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏បានអំពាវនាវដល់ប្រជាកសិករទាំងអស់សូមឲ្យអនុវត្តតាមការប្រើប្រាស់ដីឲ្យចំសក្តានុពលនិងអស់លទ្ធភាពឲ្យបានគ្រប់គ្នាសេចក្តីរាយការណ៍របស់នាងខ្ញុំចាប់តែត្រឹមនេះជាបន្តសូមអញ្ជើញទស្សនិកជនតាមដានទស្សនាសម្រាប់មតិមហាជនតទៅនឹងប្រធានបទធំរបស់កម្មវិធីយើងដូចតទៅតើមានធ្លាប់ទៅធ្វើការងារជាអ្នកនេសាទនៅប្រទេសគេទេបាទបងខ្ញុំធ្លាប់ទៅបងបាទខ្ញុំទៅច្រើនឆ្នាំហើយបងការដែលយើងទៅហ្នឹងគឺយើងទៅដោយស្របច្បាប់ឬក៏ទៅដោយលួចលាក់តាមមេខ្ញុំទៅតាមលួចលាក់គេទេមូលហេតុអីបានជាគាត់ទៅធ្វើការងារនៅប្រទេសគេមិនធ្វើការងារនៅប្រទេសយើងវានៅនេះអត់មានដូចថារបរអាជីវកម្មវាអត់មានអ្នកធ្វើស្រែមកមុខពួកណៃប្រៀបធៀបមុនដែលយើងទៅស្រុកគេណាហើយក្រោយពីត្រឡប់មកពីស្រុកគេវិញតើជីវភាពរបស់យើងប្រសើរជាងមុនឬក៏នៅដដែលឬក៏វាថយចុះបាទស្ដាយក៏មិនឡើងក៏មិនចុះហ្នឹងនឹងយើងទៅធ្វើជាកម្មករនេសាទនៅប្រទេសគេលើទូកនៅតាមសមុទ្រតាមអីចឹងតើមួយណាប្រសើរជាងមួយណាប្រឈមនឹងការលំបាកច្រើនជាងបាទសម្រាប់រូបខ្ញុំវិញខ្ញុំថាបើធ្វើការនៅក្នុងប្រទេសខ្លួនយើងហ្នឹងវាមានសេចក្តីសុខច្រើនជាងធ្វើការនៅប្រទេសគេបើចឹងតែចិត្តខ្ញុំវិញខ្ញុំចង់ធ្វើការនៅស្រុកឯងវិញពួកអីធ្វើការនៅស្រុកយើងយើងបានជួបពុកម៉ែបងប្អូនហើយក្រុមគ្រួសារយើងសប្បាយពេលយើងទៅនោះដូចថាយើងទៅ2នាក់អញ្ចឹងមានតែ2នាក់អញ្ចឹងយើងអត់មានបងប្អូនក្រុមគ្រួសារនៅដឹងលោកអ្នកនាងទើបតែបានទស្សនាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋតាក់ទងទៅនឹងការចំណាក់ស្រុកទៅបម្រើការងារនៅលើទូកនេសាទនៅឯបរទេសនៅក្នុងស្រុកពារាំងខេត្តព្រៃវែងជាបន្តទៅទៀតសូមអញ្ជើញជួបអ្នកស្រីនងធូនិងវាគ្មិននៅ SCU វិញម្ដងអរគុណលោកផាន់វុធីនៅក្នុងថ្ងៃនេះកម្មវិធីសមត្ថប្រចាំសប្ដាហ៍សូមលើកយកប្រធានបទមួយស្ដីអំពីកម្មករនេសាទចំណាក់ស្រុកមកជម្រាបជូនដែលកម្មវិធីយើងបានអញ្ជើញលោកលឹមទឹកលោកគឺជាអ្នកសម្របសម្រួលគម្រោងថ្នាក់ជាតិនៃកម្មវិធីអន្តរភ្នាក់ងារអង្គការសហប្រជាជាតិប្រឆាំងអំពើជួញដូរមនុស្សជំរាបសួរលោកចាសសុខសប្បាយទេលោកសុខសប្បាយចានេះខ្ញុំសូមជម្រាបថាលោកលឹមទឹកលោកបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកប្រជាសាស្ត្រនិងស្រាវជ្រាវបញ្ហាសង្គមហើយលោកមានបទពិសោធន៍លើការងារប្រឆាំងនឹងការជួញដូរមនុស្សរយៈពេល4ឆ្នាំចាំបាញ់មិននេះលោកបានជ្រាបហើយពីការបញ្ចេញមតិយោបល់របស់សាធារណជននេះខ្ញុំសូមជម្រាបសួរលោកថាចំពោះការងារធ្វើជាកម្មករនេសាទនៅឯប្រទេសគេតើសប្តាហ៍នេះក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈអនុញ្ញាតដែរឬទេលោកតាមពិតទៅហើយក្រសួងរាជរដ្ឋាភិបាលកម្ពុជាជាពិសេសក្រសួងការងារនឹងតែម្ដងមិនមានចេញអញ្ញាប័ណ្ណឲ្យក្រុមហ៊ុនណាមួយបញ្ជូនពលករទៅធ្វើការនៅលើទូកនេសាទទេចា៎បាទហ្នឹងគឺក្រសួងការងារគាត់បានប្រកាសជាផ្លូវការហើយកន្លងមកនៅក្នុងសិក្ខាសាលាក៏ដូចជាកិច្ចប្រជុំក៏ប៉ុន្តែជាក់ស្ដែងមានក្រុមហ៊ុនមួយចំនួនតូចដែលក្រសួងការងារគួរតែស៊ើបអង្កេតដែរតែជាពិសេសឧទាហរណ៍ដូចជាខាងអង្គការខ្ញុំបានចុះទៅខេត្តពោធិ៍សាត់កាលពីឆ្នាំហើយ2000នោះចុងឆ្នាំ2000យើងបានរកឃើញថាពលករដែលគាត់ត្រឡប់មកវិញគឺគាត់បានទៅតាមរយៈក្រុមហ៊ុនដោយមានប៉ាសវ័រមានលិខិតឆ្លងដែនត្រឹមត្រូវអញ្ចឹងគាត់ទៅមានអ្នកខ្លះហើយគាត់ឲ្យมันមានបញ្ហាអីអ្នកខ្លះគាត់មានបញ្ហាអញ្ចឹងណាបាទចាជាបន្តសូមអញ្ជើញលោកនឹងទូទាស្ទិកជនតាមដានទស្សនាបទយកការរបស់យើងដែលតាក់ទងទៅនឹងកម្មករចំណាក់ស្រុកទៅធ្វើជាពលករនេសាទនៅឯប្រទេសគេភាពគ្មានការងារធ្វើជាបញ្ហាជាមូលដ្ឋានមួយនៃភាពក្រីក្រជារឿយៗភាពគ្មានការងារតែងតែបង្ខំប្រជាជនឲ្យដាច់ចិត្តចាកចេញពីភូមិកំណើតគ្រួសារទៅស្វែងរកមុខរបរចិញ្ចឹមជីវិតភាពក្រីក្របានរុញច្រានបរិសកម្ពុជាជាច្រើនទៅធ្វើជាកម្មករទូកនេសាទនៅប្រទេសជិតខាងដោយក្តីសង្ឃឹមថានឹងនាំមកវិញនូវចំណូលប្រាក់កាសសម្រាប់លើកស្ទួយជីវភាពគ្រួសាររបស់គេតែជាញឹកញាប់ការផ្សងព្រេងរបស់ពួកគេបានត្រឹមតែជួបប្រទះនឹងទុក្ខវេទនាផ្ទុយពីក្តីសង្ឃឹមរបស់ដែលគេធ្លាប់បានទៅវិញមេខ្យល់នឹងក៏លក់ខ្ញុំទៅដល់ប្រទេសថៃប្រទេសថៃក៏ពេលនោះទៅដល់ប្រទេសឥណ្ឌូនេស៊ីរយៈ3ឆ្នាំធ្វើការហ្នឹងដូចជារើសត្រីឬអីនៅលើទូកក្នុងមួយថ្ងៃគ្មានពេលសម្រាប់ផងក្នុង24ម៉ោង
បាទជួនណាបានពេលសម្រាប់តិចតួចជួនណាបាន1ម៉ោងជួនណាបានកន្លះម៉ោងវាវាយយើងតតយើងហើយថែមទាំងជេរយើងទៀតជួនណាតតចេញឈាមតាមច្មោះជួនណាដាច់តិចតួចសារស្បែកថាទៅខ្ញុំមើលចេញពីខ្មែរនេះទៅដល់ឆាប្រទេសថៃកៅអីកលអីកន្លែងហ្នឹងអីកោះឆាងហើយធ្វើការនៅនឹងរយៈពេលក្នុង1ខែបានគេបញ្ជូនទៅអីប្រទេសឥណ្ឌូណេស៊ីបណ្ដឹងគេឆ្លងប្រមាណប្រទេសខ្ញុំមិនដឹងដែរមិត្តភ័ក្ដិខ្ញុំគេបោកថាធ្វើការនៅប្រទេសថៃចុះទុកខ្ចងមកលើថាមួយខែប្រមាណ80ម៉ឺនដែរដល់ពេលខ្ញុំទៅសម្រាប់ចិត្តទៅទៅដល់ពេលចាញ់មកគេយកទៅនោះគេយកទៅលក់យើងហើយយកប្រើយើងដូចជាឆ្កែគេឲ្យធ្វើកម្មមានសម្រាប់គេជេរផងអីផងអញ្ចឹងដល់ពេលរយៈពេលក្នុង6 7ខែខ្ញុំគេឲ្យឡើងច្រាំងម្ដងឡើងច្រាំងម្ដងបើកលុយប៉ាយ420ម៉ឺនខ្មែរអញ្ចឹងមិនមែនតែពួកគេទាំងពីរនាក់នេះទេដែលជាជនរងគ្រោះនៅតាមទូកមានបងប្អូនខ្មែរជាច្រើនរូបទៀតកំពុងតែជួបផលវិបាកនៅតាមទូកនៅសានានាតាមបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសថៃប្រទេសអណ្ដូនេស៊ីឥណ្ឌាអាហ្វ្រិកខាងត្បូងនិងកោះម៉ូរីទុសជាដើមក្នុងមួយទូកហ្នឹងមានសិទ្ធិខ្មែរបងជួនកាលសិទ្ធិខ្មែរជួនកាលភូមាថៃហ្នឹងទៅពួកមូនមួយអញ្ចឹងណាថាទៅភាគច្រើនខ្មែរយើងមកទុកទុកដែលអត់ទេយ៉ាងអត់ណាមិនក៏មាន4 5នាក់4 5 6នាក់អញ្ចឹងហ្នឹងយ៉ាងអត់ហើយស្អើត្រូវគេធ្វើបាបដោយពួកខ្ញុំអញ្ចឹងបើគេយកទៅធ្វើការអញ្ចឹងដូចតែគ្នានៅកដាលសមុទ្រដូចតែគ្នាជួនកាលអ្នកខ្លះគេបានមកផ្ទះជួនកាលអ្នកខ្លះគេមិនបានមកផ្ទះអញ្ចឹងជួនកាលគេស្លាប់ចោលស្លាប់អីអញ្ចឹងដែលតាមទឹកចោលអញ្ចឹងធ្វើការគេវាយត្រូវភ្នែកគេជេរគេវាយគេចេះទៅក្តៅអញ្ចឹងការសម្រេចចិត្តធ្វើចំណាក់ស្រុកដើម្បីស្វែងរកការងារធ្វើនៅប្រទេសដទៃទៀតដែលខ្វះព័ត៌មានពិតប្រាកដជឿតាមរយៈការបោកប្រាស់ពីសំណាក់មេខ្យល់នោះបានធ្វើឲ្យយុវជនទាំងពីរមានការសោកស្ដាយជាខ្លាំងដែលធ្វើការសម្រេចចិត្តខុសតែជាសំណាល់ល្អបន្ទាប់ពីធ្វើការនៅទីនោះអរយៈពេល3ឆ្នាំអ្នកទាំងពីរបានអង្គការ IOM ជួយរំដោះពីប្រទេសអណ្ឌូនេស៊ីរហូតបានមកដល់ប្រទេសកម្ពុជាវិញខ្ញុំស្ដាយក្រោយដែរខ្លាំងមែនទែននឹងគិតយ៉ាងណាទៅដល់កដាតលេនោះក៏គិតស្ដាយក្រោយមែនទែនខ្ញុំគិតថាទៅដល់កដាតលេនោះមិនដឹងជាងាប់មិនដឹងជារស់តក់ស្លុតដែរបើមិនដឹងធ្វើយ៉ាងម៉េចខ្ញុំពេលដល់ជ្រឹងអញ្ចឹងក៏ខ្ញុំក៏រកវិធីគេចរត់មកចូលព្រៃដូចជារយៈ2ថ្ងៃរយៈ2ថ្ងៃក៏ចូលកន្លែងអង្ការកន្លែងអង្ការនោះគេមិនទទួលទៀតក៏ទេមកអង្គការខ្មែរអង្គការខ្មែរគេក៏ជួយទេទៅតាមនោះក៏ខ្ញុំអាចចូលបានបាយបានអីហូបនៅទីនោះជនរងគ្រោះទាំងពីរអ្នកនេះមានអង្គការអន្តរជាតិទេសន់ប្រវេស IOM សហការជាមួយអង្គការសហប្រជាជាតិជួយរំដោះមកស្រុកខ្មែរវិញនោះពួកគេមានអារម្មណ៍សប្បាយរីករាយដែលអាចមានជីវិតវិលត្រឡប់មកស្រុកកំណើតលើសពីនេះទៅទៀតក្រុមគ្រួសាររបស់ពួកគេមានការត្រេកអរជាខ្លាំងនៅពេលឃើញកូនប្រុសបានវិលត្រឡប់ដោយសុវត្ថិភាពត្រេកអរណាស់បានជួយរំដោះកូនមកខ្ញុំអរណាស់ខ្ញុំនឹកថាគ្មានលុយមករួចចាញ់បោកគេបានមកដល់ផ្ទះវិញដោយបន់ជួយណាខ្ញុំរីករាយណាស់បានកាត់យកកូនខ្ញុំមកដល់ផ្ទះវិញឥឡូវខ្ញុំអរគុណណាស់បានកូនរស់ហើយហើយតាំងពីកូនទៅបាត់ពីខ្ញុំនឹងខ្ញុំអូព្រួយចិត្តគ្រប់បែបយ៉ាងទាំងអស់គ្មានពីណាទីពឹងទេមានពឹងទីកូននឹងកូនមកវិញខ្ញុំត្រេកអរណាស់ស្ថានភាពរបស់គាត់គឺខុសប្លែកពីមុនពេលដែលគាត់ចេញពីប្រទេសទៅដោយសារការដែលគាត់ធ្វើការលើទូកនេសាទនោះត្រូវបានគេបង្ខំឲ្យធ្វើការជារៀងរាល់ថ្ងៃហើយស្ថានភាពការងារនោះគឺធ្ងន់ធ្ងរណាស់សម្រាប់គាត់យើងឃើញថាពួកគាត់ប្រកាសជាជួបនៅស្ថានភាពធ្ងន់ធ្ងរដែលអាចប៉ះពាល់ជាពិសេសដល់សុខភាពផ្លូវចិត្តនិងរាងកាយរបស់គាត់លោកហែមអឹងជាមេឃុំរំចេញស្រុកមេមត់ខណ្ឌកំពង់ចាមលោកក៏បានសូមសំណូមពរមួយចំនួនផងដែរទៅដល់ប្រជាពលរដ្ឋដែលរស់នៅឃុំរបស់លោកផ្ទាល់ដែលមានបំណងចង់ចេញទៅប្រកបការងារនៅបរទេសសំណូមពរថាបើមុននឹងយើងទៅពិនិត្យតាមដានឲ្យច្បាស់លើបញ្ហាដែលយើងទៅស៊ីឈ្នួលរបស់គេណាមិនមែននៅដូចនៅសុកស្នុកស្រួលនៅស្រុកខ្មែររបស់យើងទេទៅដល់ប្រទេសគេយើងឆ្លងដែនពីមួយទៅមួយឆ្លងប្រទេស
pi tới anh ấy vì mình nghĩ thế bên nào sọc mai dưỡng ai thà tới trâm sọc mai dưỡng ai vừa tới lọp mò mày ở bang phun bớt xanh để dưỡng ngọc ấy cái ai cái tới tam ruột khơi mà tới đó tới lòng bớt tê hết nghĩ tới tam ruột đấy sơn nông bùa thà thưa mấy cái mồi bang phun nâng tàu và thưa mấy ở cột khát khom ruột nó sọc mai dưỡng tới bớt xanh tới cái sọc mai dưỡng cái mình ăn bao màn đấy là nâng ការធ្វើចំណាក់ស្រុកដោយសវត្ថិភាពគឺជាកត្តាចម្បងដែលយុវជនខ្មែរត្រូវដឹងមុននិងសម្រេចចិត្តចាក់ចេញពីស្រុកកំណើតទៅធ្វើការនៅបរទេសលោកសំលៀងសិលានាយកប្រចាំប្រទេសអង្គការ IPLA បានឲ្យដំបូន្មានតាក់ទងទៅនឹងការធ្វើចំណាក់ស្រុកដោយសវត្ថិភាពថាហើយការធ្វើចំណាក់ស្រុកដោយសវត្ថិភាពគឺវាពឹងផ្អែកទាំងស្រុងទៅលើព័ត៌មានហើយនឹងការណែនាំរបស់ស្ថាប័នណាមួយដែលទទួលខុសត្រូវនោះដើម្បីឲ្យពួកគាត់ដឹងថាតើការធ្វើចំណាក់ស្រុកតើការចេញពីប្រទេសទៅធ្វើការនៅខាងក្រៅនោះគួរតែទៅតាមវិធីណាហើយត្រូវមានទំនាក់ទំនងដោយរបៀបម៉េចដើម្បីធានាឲ្យពួកគាត់មានសមត្ថភាពនៅក្នុងការងារនៅទីនោះអញ្ចឹងកន្លងមកគឺយើងបានអប់រំជាច្រើនទៅលើការដែលតម្រូវឲ្យគាត់ធ្វើការចាក់ចំណាក់ស្រុកដោយមានប្រសិទ្ធភាពទាំងការផ្ដល់នៅលេខទូរស័ព្ទទំនាក់ទំនងទាំងការផ្ដល់នៅដំបូងមាននិងព័ត៌មានជាច្រើនអំពីក្រុមហ៊ុនក៏ដូចជាការផ្ដល់នៅមធ្យោបាយនានាដែលគាត់អាចធ្វើការទាក់ទងបានទាំងស្ថានទូតកម្ពុជានៅក្រៅប្រទេសទាំងអាជ្ញាធរកម្ពុជានៅក្នុងស្រុកដើម្បីឲ្យពួកគាត់នឹងរកជំនួយនៅពេលដែលគាត់ជួបនៅការរំលោភបំពានឬក៏ការពេកកេងប្រវ័ញ្ចទៅលើកត្តាណាមួយឲ្យមើលគំរូខ្ញុំផងអានេះខ្ញុំនិយាយផ្ដាំផ្ញើបងប្អូនខ្មែរយើងទាំងអស់គ្នាកុំឲ្យទៅចោះទុកឬទៅធ្វើការងារនៅប្រទេសគេដូចខ្ញុំទៀតចាញ់បោកគេដូចខ្ញុំទៀតបើខ្ញុំទៅចាញ់បោកគេនឹងមានលុយមានកាក់មកវិញទេបានខាងអង្គការគេជួយទេមិនបានមកដល់ប្រទេសខ្មែរវិញខ្ញុំសូមសំណូមពរថាខ្មែរយើងទាំងអស់បើសិនជាទៅធ្វើការនៅជាដែនមួយក៏ធ្វើការក្នុងប្រទេសថៃក៏កុំចិត្តងាយកុំឲ្យថាគេបួលតែតិចតោះតិចក៏ចង់ធ្វើតាមគេយើងគិតថាយើងគិតឲ្យច្បាស់មុននឹងយើងទៅធ្វើអ្វីមួយយើងគិតឲ្យច្បាស់ដូចខ្ញុំនេះខ្ញុំធ្លាប់មានបទពិសោធន៍បើថាធ្លាក់ដល់ធ្លាក់ក្នុងនរោចហើយមិនងាយអាចងើបវិញបានទេបាទមិនទៅគឺល្អជាងយើងស៊ូទៅធ្វើការនៅខ្មែរយើងទៅបីលុយតិចលុយច្រើនក៏ដោយក៏ស៊ូនៅខ្មែរល្អជាងបាទនៅឃើញមុខម៉ែឪនៅឃើញមុខបងប្អូនទៅបីយ៉ាងណាក៏សប្បាយចិត្តជាងនៅប្រទេសគេលោកក្រៅពីភាពក្រីក្រតើអាចមានមូលហេតុអ្វីផ្សេងទៀតដែរដែលអាចអូសទាញប្រជាពលរដ្ឋខ្មែរយើងឲ្យមានភាពជឿជាក់ទៅធ្វើការនៅប្រទេសគេបើទោះបីជាកន្លងមកនេះទាំងរាជរដ្ឋាភិបាលទាំងអង្គការដៃគូបានខិតខំផ្សព្វផ្សាយការអប់រំអំពីហានិភ័យនៃការធ្វើចំណាក់ស្រុកដោយប្រថុយប្រឋានក៏ដោយក៏ពួកគាត់នៅតែចាញ់បោកគេការបន្តមានកត្តាមួយចំនួនទៀតក្រៅពីភាពក្រីក្រដែលធ្វើឲ្យពលករចំណាក់ស្រុកហ្នឹងគាត់ហើយជឿហើយត្រូវបានចាញ់បោកមេខ្យល់ឬឈ្មោះជួញដូរហើយបង្ខំឲ្យគាត់ទៅធ្វើការនៅលើទូកនេសាទហើយបញ្ហាផ្សេងទៀតដូចជាគាត់ត្រូវការប្រាក់ដើម្បីព្យាបាលជំងឺហើយសមាជិកគ្រួសាររបស់គាត់ចា៎បញ្ហាផ្សេងទៀតដូចជាហើយបែកបាក់គ្រួសារបន្ទាប់មកអំពើហិង្សាក្នុងគ្រួសារហើយក៏មានកត្តាផ្សេងទៀតដែរដូចជាកត្តាហើយគាត់ត្រូវតម្រូវទៅរកប្រាក់ដើម្បីជួយឧបត្ថម្ភទៅលើការសិក្សារបស់កូនក៏ដូចជាបងប្អូនហើយកត្តាផ្សេងទៀតក៏ដូចជាគ្រោះថ្នាក់ធម្មជាតិក៏ជាក៏ចូលរួមនៅក្នុងហើយការជំរុញឲ្យពួកគាត់ងាយជឿគេហើយហើយធ្វើចំណាក់ស្រុកចាញ់មកគេបាទលោកអាចមកពីគាត់ឃើញអាចមានកត្តាមួយទៀតដូចជាគាត់ឃើញអ្នកជិតខាងផ្ទះគាត់ទៅហើយត្រឡប់មកវិញគេមានបានហើយធ្វើឲ្យគាត់ចង់ទៅដែរទេបាទអាហ្នឹងក៏ជាកត្តាមួយទៀតអានេះជាក់ស្ដែងក៏ងាយគួរឲ្យគាត់ជឿថាហើយបើសិនបើយើងផ្សព្វផ្សាយតែទៅមានបញ្ហាចាក៏ប៉ុន្តែតែជាក់ស្ដែងអ្នកជិតខាងគាត់មកវិញគាត់អាចមានថវិកាដើម្បីឧបត្ថម្ភក្រុមគ្រួសារអាចដូចជាសង់ផ្ទះទិញម៉ូតូថ្មីអីចឹងគាត់ថាហោហើយអង្គការឬរដ្ឋាភិបាលបានផ្សព្វផ្សាយថាមានបញ្ហាក៏ប៉ុន្តែអ្នកជិតខាងរបស់គាត់វាយជាជោគជ័យបាទអញ្ចឹងគេជាកត្តាមួយទៀតដែរបាទចាទន្ទឹមនឹងនេះតើជាទូទៅអ្នកដែលធ្វើចំណាក់ស្រុកទៅធ្វើជាកម្មករនេសាទសុទ្ធតែជាប្រទេសថៃកែអាក្រក់ទាំងអស់ឬមួយក៏អ្នកខ្លះគេជាថៃកែត្រឹមត្រូវដែរបានជាមានអ្នកខ្លះត្រឡប់មកវិញបានទាំងប្រាក់ដើម្បីសង់ផ្ទះនេះបាទហើយជាការប៉ុណ្ណោះគឺហើយពលករដែលគាត់ទៅធ្វើការលើទូកនេសាទហ្នឹងភាគច្រើនគាត់ទៅដោយគ្មានឯកសារត្រឹមត្រូវទេបាទក៏ប៉ុន្តែមិនមែនថាគាត់អ្នកដែលទៅធ្វើការនៅលើទូកនេសាទទាំងអស់ត្រូវបានគេបោកប្រាស់ឬត្រូវបានគេបង្ខំឬមិនបើកប្រាក់ខែឲ្យទេបាទតាមការសិក្សាស្រាវជ្រាវមួយ
ពីខាងអង្គការ UNIP របស់ខ្ញុំគឺថាយើងរកឃើញថានៅក្នុងចំណោមដែលពលករដែលត្រឡប់មកហើយពីប្រទេសថៃវិញដែលធ្វើការនៅទទួលសាស្ត្រហ្នឹងមានតែ 30% ទេដែលគាត់មានបញ្ហាបញ្ហាគឺថា 30% ប៉ុន្តែអ្នកផ្សេងទៀតគាត់ហាក់បីដូចជាហើយមានបញ្ហាដែរបន្តិចជួយថាបីដូចជាបានទទួលលុយបានអីមកអញ្ចឹងអញ្ចឹងអញ្ចឹងបានន័យថាសរុបមកមិនមែនអ្នកធ្វើការនៅលើទូកនេសាទទាំងអស់សុទ្ធតែមានបញ្ហាទាំងអស់គ្នាទេបាទក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីការធ្វើចំណាក់ស្រុកដោយបថយប្រឋានគឺដូចពាក្យខ្មែរយើងថាហេងសួយចាគឺអាចមានបញ្ហាចាបើសិនជាយើងទៅជួបប្រទះនឹងមនុស្សអាក្រក់ដូច្នេះបានជារដ្ឋាភិបាលនឹងឯកអង្គការដៃគូតែតអប់រំប្រជាពលរដ្ឋយើងឲ្យធ្វើចំណាក់ស្រុកនឹងត្រូវធ្វើទៅដោយស្របច្បាប់ចា៎អាចជាការប៉ុន្តែខ្ញុំក៏ឲ្យសូមជម្រាបដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាថាយើងមិនគួរបថយប្រឋានធ្វើទៅដោយហើយធ្វើចំណាក់ស្រុកដោយខុសច្បាប់ទេយើងគួរតែធ្វើចំណាក់ស្រុកដោយទៅតាមរយៈក្រមហ៊ុនឯត្រឹមត្រូវនេះងាយស្រួលក្នុងការយើងទទួលបានសេវាឬក៏ទទួលបានការការពារពីប្រព័ន្ធហើយរបស់រដ្ឋាភិបាលដែលមានអាចជាស្ថានទូតអាចរដ្ឋាភិបាលសហការជាមួយអង្គការងាយស្រួលក្នុងការហើយជួយគាត់ទៅនៅពេលដែលគាត់មានបញ្ហាអញ្ចឹងគាត់មិនគួរទោះបីជាមានអ្នកខ្លះជោគជ័យក្រោយគាត់មិនគួរឲ្យធ្វើចំណាក់ស្រុកដោយខុសច្បាប់ទេតែជាបន្តសូមអញ្ជើញលោកនឹងទូតទេសនិកជនតាមដានទស្សនាបទយកការរបស់យើងមួយទៀតដែលស្ដីអំពីការបណ្ដំបណ្ដាលដល់ពលករចំណាក់ស្រុករងគ្រោះចាសសូមអញ្ជើញការទទួលរងនៅការធ្វើបាបនិងរំលោភលើសិទ្ធិការងារពេលបម្រើការនៅបរទេសមិនមែនជារឿងថ្មីនោះទេសម្រាប់ពលរដ្ឋកម្ពុជាទោះបីជាមិនមានស្ថិតិពិតប្រាកដអំពីចំនួនពលករកម្ពុជាចេញទៅបម្រើការងារខុសច្បាប់នៅបរទេសក៏ដោយមន្ត្រីជំនាញបានអរងថាជារៀងរាល់ឆ្នាំនៅតែមានពលរដ្ឋខ្មែរជាច្រើនអ្នកសម្រាប់ចាត់ធ្វើចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃដោយអ្នកខ្លះមិនបានទាំងប្រាប់ឪពុកម្ដាយឬក្រុមគ្រួសារឲ្យបានដឹងថាគេទៅធ្វើការនៅឯណាហើយធ្វើការអ្វីនោះទេនេះបើតាមការឲ្យដឹងពីជនរងគ្រោះរឿងនេះជារឿងដែលយើងធ្លាប់ឮតតគ្នាឬក៏ឮផ្ទាល់បញ្ហាទី1គឺថាយើងដឹងទាំងអស់គ្នាថាយើងនៅស្រុកខ្មែរយើងមិនមានមុខរបរអីសម្រាប់គាត់បកឲ្យវាគាត់ទាញយកចំណូលច្រើនរួចហើយក្រៅពីមុខរបរកសិកម្មរបស់គាត់ហ្នឹងគាត់គិតថាមិនគ្រប់គ្រាន់នឹងសេចក្តីត្រូវការរបស់គាត់កត្តាទី2ពាក់ព័ន្ធនឹងភាពក្រីក្រហើយហ្នឹងជារឿងស្នូលរបស់យើងតែម្ដងនាំឲ្យគាត់សម្រាប់ធ្វើការចំណាក់ស្រុកបញ្ហាធ្វើចំណាក់ស្រុកទៅរកការងារនៅក្រៅប្រទេសនេះគឺជាបញ្ហាមួយក្តៅនៅក្នុងពេលបច្ចុប្បន្ននេះដោយស្ថានភាពនៃកង្វះការងារនៅក្នុងប្រទេសយើងនេះគឺជាកត្តាសំខាន់នៅក្នុងការជំរុញលើកទឹកចិត្តឲ្យពួកគាត់សម្រាប់បញ្ជូនក្រុមគ្រួសារកូនចៅទៅធ្វើការនៅប្រទេសខាងក្រៅហើយបើសិនជាយើងហាមគាត់ទាំងស្រុងមិនឲ្យពួកគាត់ទៅធ្វើការនៅក្រៅប្រទេសទេក៏វាមិនអាចទៅរួចដែរដោយស្ថិតនៅក្នុងស្ថានភាពបែបនេះអញ្ចឹងអ្វីដែលសំខាន់គឺយើងគួរតែរកវិធីណាដើម្បីមិនត្រូវហាមគាត់ធាត់ទាំងស្រុងទេពីព្រោះយើងឃើញថាអ្នកដែលធ្វើចំណាក់ស្រុកមួយចំនួនទៅធ្វើការនៅកូរ៉េនៅម៉ាឡេស៊ីនៅថៃក៏មិនមែនសុទ្ធតែជាជនរងគ្រោះទាំងអស់ដែរខេត្តដែលមានពលរដ្ឋចំណាក់ស្រុកច្រើនជាងគេមានដូចជាខេត្តព្រៃវែងស្វាយរៀងក្រចេះស្ទឹងត្រែងកំពង់ចាមបន្ទាយមានជ័យនិងខេត្តដែលមានព្រំប្រទល់ជាប់ប្រទេសថៃយន្តការដែលមានទាំងក្រសួងពាក់ព័ន្ធទាំងក្រសួងសង្គមការិច្ចទាំងក្រសួងកិច្ចការនារីក្រសួងមហាផ្ទៃក្រសួងផ្សេងៗដែលពាក់ព័ន្ធហ្នឹងក៏មានវិធានការទប់ស្កាត់តាមជាមួយនឹងអាជ្ញាធរដើម្បីទប់ស្កាត់កុំឲ្យគាត់ធ្វើការចំណាក់ស្រុកដោយបញ្យលពីហេតុផលហើយក្រសួងការងារក៏គាត់បញ្យលដែរថាបើចេញទៅតាមក្រមហ៊ុនវាមានការធានារ៉ាប់រងរបៀបម៉េចហើយក្រមហ៊ុនហ្នឹងក៏បញ្ជាក់ទៀតក្រមហ៊ុនដែលស្របច្បាប់ល្អមិនល្អគឺក៏បញ្ជាក់ក្នុងហ្នឹងហើយក្រមហ៊ុនដែលមិនស្របច្បាប់ក៏បញ្ជាក់ដែរប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមរបស់យើងត្រង់ថាគាត់បាក់ដូចជាមិនទាន់មានជំនឿទៅលើសមត្ថកិច្ចតាមរបាយការណ៍របស់អង្គការ IOM បានបញ្ជាក់ថាឆ្នាំ2011កន្លងទៅនេះអង្គការបានជួយជនរងគ្រោះចំនួន120នាក់កាលពីថ្ងៃទី17ខែមករាដើមឆ្នាំ2012នេះអង្គការបានជួយជនរងគ្រោះជាបរិសុទ្ធចំនួន12នាក់ទៀតដែលជនរងគ្រោះធ្វើជាកម្មករនេសាទតាមទូកនៅប្រទេសឥណ្ឌូនេស៊ីមានអារម្មណ៍ត្អូញមែនទែនលើកដៃសំពះបងថាទូតនឹង
องค์การไอ้บ่าองค์การ AIM บ้านช่วยชีวิตខ្ញុំមកបានផុតពីនៅរក់ម្ដងទៀតខ្ញុំអរគុណគាត់សូមឲ្យរៀងចាល់សូមឲ្យជួយអ្នកដទៃនៅលើទុកនឹងផងពីព្រោះខ្មែរយើងមានគ្នាច្រើននៅប្រទេសឥណ្ឌូលនឹងប៉ះគេធ្វើបាបធ្វើអីអ្នកខ្លះណាប៉ះគេធ្វើទរណកម្មច្រើនជាពួកខ្ញុំទៀតតែគ្នារោផ្លូវមកមិនរួចអ្នកខ្លះណាទៅរត់ទៅណាបានក៏បានអ្នកខ្លះរត់ទៅបានទៅក៏ធ្វើការស៊ូការងារមិនរួចទេមានគេសន្លប់ក៏មានសន្លប់ខ្លួនឯងក៏មានហក់ទឹកហក់ភកស៊ូការងារមិនរួចតំបងក៏តក់ស្លុតមិនដូចគ្នាក៏គេធ្វើបាបធ្វើអីចឹងក៏តក់ស្លុតដល់ពេលបានស្ថានទូតគាត់ប្រាប់គាត់ណែនាំបានអង្គការបាទអង្គការនឹងឯងក៏គាត់ប្រាប់ថាអឺរត់មកណែហើយមិនអីទេមានអ្នកណាធ្វើបាបទៀតទេក៏ពេលនៅប្រទេសឥណ្ឌូនក៏សប្បាយចិត្តតិចតិចគាត់ថាអូថាបានទៅខ្មែរក៏ល្អល្អមែនទេណាមិនភ្លេចគុណទេថាខាងស្ថានទូតដល់មកដល់ខ្មែរជាងទៅក៏មានអារម្មណ៍រីករាយយ៉ាងខ្លាំងអញ្ចឹងជំរឿននៃការរកការងារធ្វើនៅក្រៅប្រទេសនេះគួរតែជាជំរឿនចុងក្រោយហើយគួរតែស្វែងរកគ្រប់មជ្ឈមាយទាំងអស់ដើម្បីស្វែងរកការងារដ៏មានសុវត្ថិភាពនៅក្នុងប្រទេសមុននឹងពិចារណាចាក់ចេញពីក្រៅប្រទេសទៅធ្វើការនៅខាងក្រៅទោះបីជាមានការលំបាកក្នុងការធ្វើការនៅក្រៅប្រទេសក៏ដោយក៏មានពលករខ្មែរខ្លះក្រោយពីបានរំដោះមកមានទៅប្រទេសវិញនៅតែធ្វើការចំណាក់ស្រុកនៅពេលក្រោយទៀតការមានជំនាញច្បាស់លាស់ដើម្បីអាចឲ្យពួកគាត់មានលទ្ធភាពចិញ្ចឹមជីវិតបានដោយល្អប្រសើរគឺជាកត្តាចាំបាច់មួយដែលត្រូវយកចិត្តទុកដាក់ហេតុដូច្នេះហើយទើបអង្គការសហប្រតិបត្តិការស្ត្រីខ្មែរដើម្បីអភិវឌ្ឍជាអង្គការមួយដែលមានបេសកកម្មជួយបណ្ដុះបណ្ដាលជំនាញមួយចំនួនដល់ជនរងគ្រោះជាបរិបផងដែរសម្រាប់ជាទុនទុកទៅថ្ងៃអនាគតដើម្បីមានជំនាញផ្ទាល់ខ្លួនអាចប្រកបរបរចិញ្ចឹមជីវិតនិងគ្រួសារមួយរយៈកន្លងមកនេះកម្មករទូកនេសាទគឺយើងបានជួយដល់គាត់នៅការបណ្ដុះបណ្ដាលជំនាញចាដែលគាត់ចេញពីគាត់ត្រឡប់មកពីការគេកេងប្រវ័ញ្ចកម្លាំងពលកម្មរបស់គាត់ហើយកម្មវិធីបណ្ដុះបណ្ដាលនេះគឺយើងទើបបានជាង1ឆ្នាំទេហើយជាង1ឆ្នាំនេះគឺយើងបានបណ្ដុះបណ្ដាលជំនាញដល់ជនដែលរងគ្រោះដោយសារការជួញដូរនឹងបានចំនួន25នាក់ដែលយើងបានផ្ដល់ជំនាញហើយយើងនឹងចាប់ផ្ដើមផ្ដល់បន្តទៅទៀតប៉ុន្តែជនរងគ្រោះដែលយើងទទួលបានមកដល់ថ្ងៃនេះគឺជាង60នាក់ហើយចាដែលយើងបានទទួលជំនាញដែលយើងបានផ្ដល់ជូនគាត់គឺមានឧបសគ្គមានផាត់មុខមានជួសជុលម៉ូតូមានបើកបររថយន្តនឹងមួយទៀតគឺគាត់ដូចថាជំនាញគាត់រត់តុករត់អីចឹងទៅដាក់តាមហាងដូចយើងឲ្យទៅគាត់ទៅរៀននៅសាលាបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនៅខេត្តកំពតហើយសម្រាប់ឲ្យគាត់ទៅធ្វើការនៅភ្នំបូកគោប្អូនប្រុសពៅសុកណៃជាជនរងគ្រោះដែលត្រូវបានគេនាំយកទៅធ្វើជាកម្មករនេសាទតាមទូកនៅប្រទេសថៃក្រោយពីប្អូនបានវិលត្រឡប់មកស្រុកកំណើតវិញប្អូនប្រុសក៏បានចូលរៀនជំនាញជួសជុលម៉ូតូតាមរយៈអង្គការសហប្រតិបត្តិការស្ត្រីខ្មែរដើម្បីអភិវឌ្ឍប្អូនមានការពេញចិត្តនឹងមុខរបរនេះណាស់គាត់បានជួយខ្ញុំយកខ្ញុំទៅបណ្ដុះបណ្ដាលនៅសាលាជាមដុលចៃកទេសកម្ពុជាថៃបាទហើយខ្ញុំរៀននៅក្នុងហ្នឹងគឺ4វគ្គហ្នឹងក្នុង1វគ្គ1ខែហើយដល់ពេលខ្ញុំរៀនចប់ទៅបានខាងអង្គការ KWCD ហ្នឹងគាត់បានជួយទិញសម្ភារៈនិងជួសជុលហោងនិងម៉ាស៊ីនស្នប់អីវ៉ាន់ហ្នឹងប្រដាប់ប្រដាខ្ញុំធ្វើហ្នឹងទៅម្ដងម្ដងហ្នឹងខ្ញុំរៀនជំនាញម៉ូតូខ្ញុំពេញចិត្តជំនាញហ្នឹងហើយណាមួយខាងភូមិខ្ញុំនេះមើលទៅដូចអត់មានអ្នកជួសជុលម៉ូតូហើយភិកច្រើនគឺខាងតំបន់ខ្ញុំនេះគឺភិកច្រើនគឺជីម៉ូតូដូចខ្ញុំរកបានអញ្ចឹងបានប្រហែលជា 4-5,000 អញ្ចឹងខ្ញុំអាចឲ្យបងអូនទៅរៀនត្រឹមបានម្នាក់500ឯងបាទហើយនឹងសល់ខ្លះឲ្យអ៊ំនឹងយាយគាត់ទិញហូបធ្វើហូបធ្វើអីក្រៅពីខាងដៃគូអភិវឌ្ឍតើខាងរដ្ឋាភិបាលបានបង្កើតការងារអ្វីខ្លះដល់ប្រជាពលរដ្ឋខ្មែរជាពិសេសជនរងគ្រោះដោយសារការចំណាក់ស្រុកទៅធ្វើការនៅប្រទេសគេក៏យើងមានការបណ្ដុះបណ្ដាលតាមរយៈអង្គការដៃគូដូចជាកាត់សក់រៀនសូត្រអំពីកាត់ដេរអំពី
ផលិតទឹកសណ្តែកឬក៏ធ្វើការបណ្តុះបណ្តាលផ្សេងៗទៀតជាច្រើនរយៈពេលខ្លីៗដើម្បីឲ្យគាត់មានជីវភាពរស់នៅក្នុងសហគមន៍វិញបានល្អយើងធម្មតាការធ្វើសមានកម្មវាត្រូវមានការតាមដានអញ្ចឹងយើងចុះតាមដានការតាមដាននេះគឺយើងប្រើប្រាស់មន្ត្រីសង្គមកិច្ចស្រុករបស់យើងរួមជាមួយអង្គការធ្វើការតាមដានករណីរបស់គាត់គាត់មានការប្រែប្រួលគាត់រស់នៅសហគមន៍យ៉ាងម៉េចហើយគាត់ត្រូវសេវាអីខ្លះយើងបន្តរហូតទៅតាមទិសដៅនៃការងារសមានកម្មរបស់យើងរហូតដល់បិទករណីការផ្តល់ឱកាសការងារក៏ដូចជាការបណ្តុះបណ្តាលជំនាញនានាដល់ប្រជាពលរដ្ឋខ្មែរក៏ជាវិធានការមួយសម្រាប់ទប់ស្កាត់មិនឲ្យប្រជាពលរដ្ឋខ្មែរធ្វើចំណាកស្រុកដោយប្រថុយប្រថាននឹងខុសច្បាប់ផងដែរប៉ុន្តែការងារនេះមិនមែនអាចធ្វើតែម្នាក់ឯងបានទេត្រូវមានការសហការគ្នាទាំងស្ថាប័នរដ្ឋនិងអង្គការសង្គមស៊ីវិលលោកយើងឃើញថាទាំងរាជរដ្ឋាភិបាលទាំងអង្គការដៃគូបានខិតខំបង្កើតជាមជ្ឈមណ្ឌលដើម្បីធ្វើការបណ្តុះបណ្តាលដល់ពលករធ្វើចំណាកស្រុករងគ្រោះដើម្បីឲ្យគាត់មានជំនាញយកទៅប្រកបមុខរបរផ្សេងៗជាទូទៅតើពលកររងគ្រោះទាំងអស់នោះសិតតែទទួលបានការបណ្តុះបណ្តាលជំនាញទាំងអស់គ្នាឬមួយក៏យ៉ាងណាជាទូទៅពលករទាំងអស់មុនយើងនឹងយើងចាប់ផ្ដើមផ្ដល់ការប្រោសប្រាសឲ្យគាត់យើងត្រូវសួរគាត់គោរពសិទ្ធិគាត់ពលករហើយភាគច្រើនគាត់ត្រូវការជំនាញប៉ុន្តែមួយចំនួនតូចដែរគាត់អត់ត្រូវការគាត់ថាគាត់មិនត្រូវការទេអញ្ចឹងក៏យើងអត់ប្រល់គាត់ដែរហើយដោយសារមិនត្រូវការមានមូលហេតុមួយចំនួនដោយសារថាគាត់ទៅបើសិនមកគាត់ទៅរៀនគាត់អត់មានណារោគចិញ្ចឹមក្រុមគ្រួសាររបស់គាត់ហើយវាស៊ីពេលយូរអញ្ចឹងគាត់មិនអាចទៅរៀនបានទេគាត់អាចសុំជាអីផ្សេងជាបន្ទាន់ដើម្បីឲ្យគាត់អាចធ្វើមុខរបរឧទាហរណ៍ដូចជាការគាត់រៀងអាយុចំណាស់ហើយគាត់ទៅរៀនក៏ពិបាកគាត់ជាអ្នកចិញ្ចឹមគ្រួសារគាត់ថាអញ្ចឹងឲ្យគាត់សុំឲ្យថវិកាដើម្បីទិញម៉ូតូមួយដើម្បីរត់គាត់ធ្វើមុខរបរនឹងតែម្ដងឧបមាថាផ្សេងទៀតឧបមាថាគាត់ធ្វើធ្លាប់ធ្វើស្រែមុនពេលដែលគាត់ចំណាក់ទុកហើយគាត់រងគ្រោះអញ្ចឹងគាត់ត្រឡប់មកវិញយ៉ាងគាត់ថាគាត់មិនអាចទៅរៀនបានទេគាត់អាចសុំទិញជាម៉ាស៊ីនបូមទឹកដើម្បីឲ្យគាត់មានម៉ាស៊ីនបូមទឹកដាក់ស្រែអញ្ចឹងគាត់អាចហើយបាយថាផលិតផលស្រូវគាត់អាចជោគជ័យអញ្ចឹងគាត់អាចចិញ្ចឹមគ្រួសាររបស់គាត់អញ្ចឹងបាយថាមិនមែនទាំងអស់សុទ្ធតែទទួលបានការបណ្តុះបណ្តាលទេចា៎ចំពោះពលករទាំង12នាក់ដែលទើបតែកន្លងទៅថ្មីថ្មីរំដោះចេញពីប្រទេសឥណ្ឌូនេស៊ីនៅលើកោះហ្នឹងតើពួកគាត់ទាំងអស់គ្នាសម្រាប់ចិត្តចូលរួមទទួលការបណ្ដុះបណ្ដាលឬមួយក៏អ្នកខ្លះក៏ត្រឡប់ទៅផ្ទះវិញគាត់មិនទាន់បាននេះដោយសារតែកំពុងហ្នឹងក៏ឲ្យកំពុងតែក្នុង12អ្នកហ្នឹងក៏យើងកំពុងតែឲ្យរៀបចំតាក់ទងជាមួយគាត់ដោយសារខាងអង្គការដៃគូខាងមិញ KWCD ហ្នឹងបាទអង្គការឲ្យខ្មែរកិច្ចសហប្រតិការដើម្បីអភិវឌ្ឍស្ត្រីហ្នឹងគាត់កំពុងតែតាក់ទងពីព្រោះយើងមិនអាចហើយផ្ដាល់ការបរិសុទ្ធតាមអ្វីដែលគាត់ជួនកាលគាត់ថាចង់បរិសុទ្ធហើយមុខវិជ្ជានេះប៉ុន្តែនៅពេលដែលយើងវាយតម្លៃពីស្ថានភាពជាក់ស្ដែងក្រុមគ្រួសារពីស្ថានភាពហើយមុខរបរនៅតំបន់នោះពីអ្វីដែលអាចកើតឡើងក្នុងពេលអនាគតខ្លីអញ្ចឹងគាត់ប្រហែលជាមុខរបរមួយចំនួនអ្វីដែលគាត់ចង់អាចមិនអាចទៅរួចអញ្ចឹងយើងកំពុងតែធ្វើការវាយតម្លៃដើម្បីផ្ដល់ការប្រវត្តិគាត់ឲ្យត្រឹមត្រូវតាមអ្វីដែលជាក់ស្ដែងហើយដែលងាយមានភាពជោគជ័យបន្ទាប់ពីគាត់ប្រវត្តិរួចគាត់អាចមានការងារធ្វើចា៎ចា៎នៅក្នុងបទយកការអំបញ្ញមិននេះក៏បានលើកឡើងដែរថាចំពោះពលករដែលបានទទួលការបណ្ដុះបណ្ដាលរួចហើយនោះក៏មានការតាមដានពិនិត្យមើលគាត់ថាតើគាត់ទៅត្រឡប់ទៅស្រុកកំណើតរបស់គាត់វិញនឹងគាត់អាចប្រកបរបរចិញ្ចឹមជីវិតរបស់គាត់បានដែរឬទេក្នុងចំណោមនោះតើអាចមានកម្មករមួយចំនួននៅតែស្វាស្វែងរកការងារធ្វើនៅក្រៅប្រទេសដែរឬទេកន្លងមកគឺមានការតាមដានហើយជាការប៉ុនណាមអ្នកទាំងអស់នោះមិនទោះបីជាក្រោយពីការប្រវរាលក៏គាត់មិនហើយយកជំនាញនឹងគ្រប់គ្នាទៅហើយប្រើប្រាស់ដើម្បីហើយធ្វើការងារហើយមិនចំណាក់ស្រុកទេមានពលករមួយចំនួនតូចដែលគាត់បានប្រវរាលហើយគាត់ធ្វើការក៏ប៉ុន្តែគាត់ហើយត្រូវចំណាក់ស្រុកហើយទៅម្ដងទៀតលោកមានបានជ្រាបកត្តាអ្វីខ្លះឲ្យធ្វើគាត់សម្រេចចិត្តថាទៅស្វាស្វែងរកការងារធ្វើនៅក្រៅប្រទេសម្ដងទៀតម្ដងទៀតហើយទីវាមានបញ្ហាមួយចំនួនទី1ហើយក្រោយពីប្រវត្តិគាត់យកទៅប្រកបមុខរបរគាត់ហើយមិនជោគជ័យចា៎ទី2ហើយមុខរបរគាត់ឲ្យជោគជ័យប៉ុន្តែមិនជោគជ័យខ្លាំងដែលមិនអាចរកថវិកាបានច្រើនចា៎ណាដែលគាត់គង់គ្រួសារទាំងមូលចា៎ណាបាទ
hay cả tạp xanh xanh tiết quạt trời mưa tới quạt đại trời nhẹ khắc quạt hay thợ lọp từ vật tiệp xây quạt chọn từ cái từ tì cái lại mua tại thà quạt để từ nó hay mưa từ miền hay vật tiệp từ đây xây nên tình chẳng có quạt trời hay xâm lại chặt từ mà lòng tiệt chẳng bao ចាសសូមថ្លែងអំណរគុណចំពោះការបកស្រាយរបស់លោកចាសសូមថ្លែងអំណរគុណបាទថ្លែងអំណរគុណដល់ទូទួអធិស្នាកម្មវិធីនេះផងហើយបាទចាលោកស្រីនឹងកញ្ញាទុតិស្នកជនជាទីគោរពកិច្ចពិភាក្សារវាងនាងខ្ញុំនិងលោកលឹមទឹកនៅក្នុងពេលនេះសូមបញ្ចប់ទៅត្រឹមនេះព្រមទ្រទេសកជនជាទីគោរពជាបន្តទៅទីនេះសូមតាមដានទស្សនា វគ្គនយោបាយសង្គមដែលរាជការដែលលោកអ៊ុនមីថាតើនៅក្នុងសប្តាហ៍នេះលោកអ៊ុនមីមានប្រធានបទអ្វីដើម្បីបង្ហាញជាលោកអ្នកដូចជាសូមអញ្ជើញតាមមកទស្សនាដូចតទៅដោយសាររដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យអ្នកយកព័ត៌មានតែពីរូបប៉ុណ្ណោះចូលមកប្រទេសកម្ពុជា ពន្តែគេមិនអនុញ្ញាតឲ្យយើងជួបប្រជាជនសាមញ្ញនោះទេអ្នកដែលយើងបានជួបសុទ្ធតែជាមនុស្សដែលគេអនុញ្ញាតឲ្យជួបតែប៉ុណ្ណោះដូច្នេះរូបភាពដែលអ្នកឃើញនៅទីនេះគឺជាខ្មែរក្រហមដែលគេគោរពយ៉ាងល្អអ្នកដែលខ្ញុំបានជួបនោះគឺសុទ្ធតែជាមនុស្សដែលគេអនុញ្ញាតឲ្យខ្ញុំជួបខ្ញុំមិនអាចដើរទៅទីណាផ្សេងក្រៅពីកន្លែងនោះបានទេពួកគេនៅជាមួយខ្ញុំរហូតហើយពួកគេបានឲ្យទៅហ៊ានតាមខ្ញុំជាប់ ពួកគេជាអ្នកកំណត់ទីកន្លែងដែលខ្ញុំអាចទៅបានខ្ញុំគិតទុកថានឹងជួបនាយកជាមួយមនុស្សរាប់ពាន់នាក់ប៉ុន្តែខ្ញុំមិនអាចធ្វើទៅបានទេដោយសារពួកគេជ្រើសរើសមនុស្សឲ្យខ្ញុំជួបខ្ញុំមិនអាចនិយាយជាមួយអ្នកផ្សេងបានទៀតទេខ្ញុំព្យាយាមសុំជួបនាយកជាមួយប្រជាជននៅភ្នំពេញប្រហែលជាខ្ញុំអាចជួបអ្នកណាម្នាក់ដែលខ្ញុំស្គាល់ក្នុងកំឡុងពេលមានសង្គ្រាមប៉ុន្តែពួកគេមិនអនុញ្ញាតឡើយ ដើម្បីផ្សព្វផ្សាយឲ្យសាធារណជនបានយល់ថាតើនៅក្នុងសម័យនោះគឺមានរូបភាពបែបណាព្រោះយើងគ្រាន់តែឮថាសម័យហ្នឹងខូចខើសម័យហ្នឹងកាចសាហាវកាប់សម្លាប់ពេលខ្លះយើងអត់ជឿទេព្រោះយើងគ្រាន់តែឮប៉ុន្តែនេះគឺមានរូបភាពបច្ចៈជាក់ស្ដែងហើយរួមទាំងមានបទសម្ភាសជាមួយនឹងមេដឹកនាំប៉ុលពតទៀតអញ្ចឹងខ្ញុំតាមរយៈពីព័ត៌នេះគឺ ខាងខ្ញុំគឺសង្ឃឹមថាសាធារណជនគឺគាត់អាចយល់ដឹងសម័យនឹងបន្ថែមទៀតដូចដែលខ្ញុំបាននិយាយអញ្ចឹងយើងបានទទួលរងនៅការវាយប្រហារហើយខ្ញុំជឿថាបរិសុទ្ធដែលកាន់កំភ្លើងនោះចង់សម្លាប់សាស្ត្រាចារ្យម្នាក់នោះគេអាចសម្លាប់ខ្ញុំដែរនៅពេលនោះគេឃើញខ្ញុំមុន ហើយគេឡើងទៅជាន់ខាងលើបន្ទាប់មកគេសម្លាប់សាស្ត្រាចារ្យនោះហើយខ្ញុំជឿថាពួកគេធ្វើអញ្ចឹងគឺដើម្បីឲ្យខ្ញុំនិងអ្នកព័ត៌មានដទៃទៀតឃើញហើយត្រឡប់ទៅវិញដើម្បីសរសេររឿងរ៉ាវនោះបើតាមការពណ៌នាបោះគាត់គឺខ្ញុំយល់ថានៅក្នុងសម័យហ្នឹងគឺជាសម័យមួយដែលយើងគិតមិនដល់ថាហេតុអីបានជាមនុស្សយើងធ្វើអំពើបែបហ្នឹងព្រោះជាទង្វើមួយដែលយើងមិនគួរឲ្យមិនគួរធ្វើទេ មនុស្សយើងគឺយើងចាត់ទុកដូចជាសត្វធៀតចឹងអត់មានសិទ្ធអត់មានអីទាំងអស់អញ្ចឹងគឺជាទង្វើមួយដែលយើងមិនអាចទទួលយកបាន Oh, I wrote a whole series. ខ្ញុំ បានសរសេររឿងរ៉ាវនោះទាំងស្រុងគឺជារឿងរ៉ាវដ៏វែងមួយដែលរៀបរាប់នៅអ្វីគ្រប់យ៉ាងដែលខ្ញុំបានឃើញនិងចងចាំថ្ងៃដែលខ្ញុំត្រឡប់ទៅវិញគឺជាថ្ងៃដែលរបបកម្ពុជាប្រជាធិបតេយ្យបានផុតរលត់ទៅ កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍នៅក្នុងពេលនេះដល់ទីបញ្ចប់អរគុណយ៉ាងជ្រាលជ្រៅការតាមដានទស្សនារបស់លោកលោកនាងសូមអរគុណសូមគោរពលា កម្មវិធីសមត្ថភាពប្រចាំសប្តាហ៍មានផ្សាយរៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 1:00 លើកទី2រៀងរាល់ម៉ោង 1:00 ទីផ្លឺថ្ងៃពុធលើកទី3រៀងរាល់ថ្ងៃសុក្រវេលាម៉ោង 3:00លោកអ្នកអាចទស្សនាគេហទំព័រនិងចូលរួមអាចិមតិយោបល់តាមរយៈ SMS, Email និង Facebook ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់លោកអ្នកអាចទស្សនាវីដេអូកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍ដោយចូលទៅ website www.equitycam.tv